សួស្តីអ្នកទាំងអស់គ្នា។ថ្ងៃនេះមកបែបព្រៀងប្លែកតិចអ្នកមិនប្លែកទេអ្នកទាំងអស់គ្នាតែគ្រាន់តែថាចង់ញ៉ាំស្លការីខ្លាំងមែនតើប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់ខ្ញុំអត់ចេះធ្វើការីអ្នកទាំងអស់គ្នា។បើនិយាយថាពីជំនាញថាធ្វើម្ហូបគឺអត់សូវចេះទេចេះតែរបស់ស្រាលស្រាលទេប៉ុន្តែដល់ពេលការីអ្នកទាំងអស់គ្នាឆាច់ចង់ញ៉ាំខ្លាំងមែនតើតែដល់ពេលយើងចង់ញ៉ាំទៅយើងថាយើងពិបាកក្នុងការធ្វើដំណើរទៅទិញទៅអីចឹងណាអ្នកទាំងអស់គ្នា។ចឹងនឹកឃើញថាឥឡូវគេមានជាមួយនឹងគ្រឿងស្រាប់អ្នកទាំងអស់គ្នា គ្រឿងស្រាប់នេះខ្ញុំមិនដឹងថាញ៉ាំទៅរួចអត់ទេចង់ថាថ្ងៃហ្នឹងគឺសាក់លបងធ្វើទាំងអស់គ្នា។សំខាន់គ្រឿងការីនេះគេធ្វើទៅសម្រាប់មនុស្សពីរនាក់អ្នកទាំងអស់គ្នាហើយខ្ញុំនឹងធ្វើទៅតាមវិធីចម្អិនរបស់គេដែលគេសរសេរនៅខាងក្រោយនេះណាអ្នកទាំងអស់គ្នា។ចឹងខ្ញុំនឹង highlight ជាមួយនឹងគ្រឿងទាំងអស់ជូនអ្នកទាំងអស់គ្នាមើលអ្នកទាំងអស់គ្នាហើយនឹងសាកល្បងថាតើរសជាតិពិតជាអាចថាមិនថាដល់ឆ្ងាញ់អ្នកទាំងអស់គ្នាអាចថាយើងអាចទៅញ៉ាំបានណាទៅតាមអ្វីដែលគេប្រាប់ហ្នឹងមែនឬក៏អត់ អរគ្នានេះគឺគេនិយាយថាយើងត្រូវដាក់ជាមួយនឹងមាន់500ក្រាមមិនថាកន្លះគីឡូជាមួយនឹងបន្លែគ្រឿងផ្សំហ្នឹងត្រឹមតែ150ក្រាមណាអ្នកទាំងអស់គ្នា។អានេះខ្ញុំសឹកថ្លឹងអញ្ជិញហើយណា3មុខហ្នឹងលើសបន្តិចទៀតអ្នកទាំងអស់គ្នាជិតដល់200ក្រាមទឹកដោះគោស្រស់60 ml អ្នកទាំងអស់គ្នាស្អីគេនេះហើយដាក់ឃើញណាគេអស់ខ្ទិះដូងខ្ទិះដូងគឺគេដាក់តាម120 ml ទេប៉ុន្តែខ្ញុំផ្ទាល់ខ្ញុំដាក់ឡើងដល់160ខ្ញុំថាខ្ញុំខ្ជិលសល់បោះចោលអញ្ចឹងណាហើយជាមួយនឹងទឹក500 ml ប៉ុន្តែជាក់ស្ដែងមកសម្រាប់ cup នេះគឺបាន750ជាងខ្ញុំដាក់ថែមមួយ cup ទៀតនៅពេលដែលយើងចម្អិនណាហើយទាំងអស់គ្នាអាចមើលបាននេះអញ្ចឹងខ្ញុំនឹងធ្វើទៅតាមវិធីរបស់គេថាតើពិតជាអាចញ៉ាំបានដែរឬអត់ អ្នកទាំងអស់គ្នាប្លនេះនៅពេលដែលធ្វើមិញហ្នឹងខ្ញុំដាក់ជាមួយនឹងទឹកត្រីហើយនឹងស្ករត្នោតតិចពេកអញ្ចឹងពេលមុនហ្នឹងខ្ញុំថែមគ្រឿងអ្នកទាំងអស់គ្នាប៉ុន្តែតិចចិត្តដែរអីគេប៉ែ អ្នកទាំងអស់គ្នាឥឡូវស្លការីហ្នឹងគឺខ្ញុំធ្វើហើយអ្នកទាំងអស់គ្នាទៅតាមក្បួនរបស់គេឥឡូវខ្ញុំឲ្យគាត់គឺជាអ្នក testing ថាស្លការីហ្នឹងមានរសជាតិបែបណាដែរ។ ឆ្ងាញ់តាឆ្ងាញ់ឆ្ងាញ់ គឺមិនដែរឌីនិយាយស្មោះត្រង់ណា ហ្នឹងហើយអត់ផ្អែមអត់ប្រៃអត់សាប ឲ្យ rate ប៉ុណ្ណា rate? ទៅបងធ្លាប់ធ្វើការីដែរកាលនៅអាមេរិក អឺហឹម លើសបងមកផ្ទុកចុះ8 10ចុះ វ៉ាវ8លើ10អ្នកទាំងអស់គ្នាណែការីនេះធ្វើអត់ដល់ គេអ្នក new bread ញ៉ាំបានតា អឺ តោះណាខ្ទិះរបស់វាវាអត់ខាប់ដូចព្រោះដោយសារមកមីប្រើខ្ទិះស្រាប់ អត់អីទេមកការពងធ្វើការីក៏ទីអីដែរណាខ្ទិះកំប៉ុង ខ្ទិះកំប៉ុងបើធម្មតាខ្មែរគេមានខ្ទិះដើមខ្ទិះចុងនេះจะไปធ្វើទៅវាខាប់ហ៎ ខាប់ទៅក៏ចាក់អីដែរកាសក តែនេះញ៉ាំបានដែររសជាតិឌីញ៉ាំណា